យើងនៅតែបន្តដោះស្រាយសមីការ derivative ដើម្បីឲ្យសិស្សយើងធ្វើលំហាត់ឲ្យបានច្រើនបន្តិចដើម្បីថ្នាក់យើងដឹងថាសមីការ derivative ទី2ឬហៅថាសមីការ differential លំដាប់ទី2នេះតម្រង់វាគឺចាស់ y ទី2 derivative ទី2បូក a ទូ derivative ទី1បូក b ជាដឹង ab តម្រង់វាអញ្ចឹងមានលក្ខណៈលក្ខណៈពិសេសគឺសមីការសម្គាល់គឺ r r នេះសមីការនេះសមីការនេះដែលមាន r ជាអញ្ញត្តិធ្វើឲ្យយើងរក r បានរក r បានចិត្តបានចម្លើយអញ្ចឹងគេឲ្យសមីការនេះគេឲ្យសមីការនេះជាប់លក្ខខណ្ឌកាលណាឲ្យសមីការជាប់លក្ខខណ្ឌបញ្ជាក់ថាពេលហ្នឹងគេអត់ត្រូវការទុក a ធំ b ធំគឺត្រូវបញ្ជាក់រកទៀតអញ្ចឹងភារកិច្ចយើងធ្វើចាអញ្ចឹងដំបូងយើងត្រូវតែបង្កើតអីបង្កើតស្វែងការសម្គាល់សន្ទូនេះជាដឺអាកាតាលំដាប់ទី2 derivative ទី2បង្កើតស្វែងការសម្គាល់មកគឺ a ស្មើនឹង -1 b ស្មើនឹង -2 យើងបង្កើតស្វែងការសម្គាល់នេះ a ស្មើនឹង -1 b ស្មើនឹង -2 ស្វែងការនឹងបាយោដេតាវាងាយពេកទៅយើងទាញកលេងទៅឆេះដល់ថា r អស់ស្មើនឹង -1 r ទៅស្មើនឹង2ពេលនោះយើងបានចម្លើយពេលនោះយើងបានចម្លើយយើងបានចម្លើយហើយគេមិនទាន់អស់ចិត្តគេឲ្យលក្ខខណ្ឌ2លក្ខខណ្ឌ2គេឲ្យដើម្បីយើងរក a ធំ b ធំចំនួនទៅមិននឹងចំនួនក៏ទៅតាក់ទង derivative ទី1ដែរយក derivative សិនដើម្បីមិននឹងចំនួនខ្ញុំឲ្យមានអនុគមខ្ញុំរក derivative វាគឺដកមកនេះដកនេះ2នៃគុណមកនេះអញ្ចឹងគឺ derivative អនុគម derivative ពេលនោះគេអាចចំនួនបានកន្លែងនេះគេឲ្យលក្ខខណ្ឌ2ចាំនិយាយថាបើ x ស្មើនឹង1 y ស្មើនឹង1 x ស្មើនឹង1 y ស្មើនឹង0នេះលក្ខខណ្ឌគេចាំនិយាយចឹងអញ្ចឹងជំនួស x ចូលជំនួស x ចូលទៅណាចូលអនុគមជំនួស x ស្មើនឹង1ចូលអនុគមវាទៅជានេះ a ដក1ហ្នឹងណាអឺអឺដក1បូកនេះអានេះវា2ណា1បាន1មួយទៀតគឺយើងរក derivative derivative ជំនួសចូល derivative ជំនួសចូល derivative គឺ1ជំនួសចូល derivative នេះវា1វាទៅជាដក a ដក1បូក2 b ការ៉េត្រូវបានដឹងបានបើប៉ុណ្ណឹងហើយយើងអាចរក b បានមើលទៅវាផ្ទុយគ្នាហើយបូកបានហើយអត់បាច់គុណមេគុណណាទៀតបូកទៅបូកទៅវា b វា 3b អញ្ចឹងជាងទាញ b ស្មើនឹង1ចែកហ្នឹងប៉ណ្ណឹងមកគឺគឺ b រក a ជំនួស b ចូលទៅដើម្បីរក a ជំនួសចូលមួយណាក៏បានដែរជំនួសចូលទៅជំនួស b ចូលមួយណាក៏បានដែរឥឡូវគេជំនួសចូលទៅខាងណាពេលនោះ a របស់យើងបូកគឹមជំនួសចូលទៅ b ទៅខាងនេះក៏បានដែរជំនួស b ចូលទៅកន្លែងនេះb គឹមជំនួសចូលទៅចូលចូល plot អញ្ចឹងវាអឺការ៉េសម្រួលដាច់ដែរសំមួយលើ3ខ្ញុំទាញទៅអានេះអឺនេះអឺដក1ខ្ញុំផ្សេងមកអញ្ចឹងក៏បានដែរខ្ញុំលើក1លើ3មកនេះមកគឺអញ្ចឹងចាក់ a របស់ខ្ញុំគុណវិជ្ជាចូលទៅa គុណ3 3a ចែកទៅអញ្ចឹងគឺ ab
កណ្ដាលខ្ញុំគឺ A ខ្ញុំគឺ B ស្គាល់ A B ហើយស្គាល់ A នេះ A ស្គាល់ហើយ B របស់ខ្ញុំស្គាល់ពេលខ្ញុំអាចជំនួសចូលទៅក្នុងអនុគមរបស់ខ្ញុំនេះជំនួសចូលទៅពី A ទៀងផង B អញ្ចឹងចម្លើយនេះត្រឹមត្រូវចម្លើយត្រឹមត្រូវយើងបានចម្លើយប៉ុណ្្នឹងហើយបានចម្លើយប៉ុណ្្នឹងហើយมันអាចមិនទាន់ចប់ចប់នេះបានចម្លើយប៉ុណ្្នឹងបានន័យថាយើងមើលថា A យើងស្គាល់ B ស្គាល់នេះជាចម្លើយជាក់លាក់ហើយចម្លើយនេះបានប៉ុណ្្នឹងយើងអាចទៀងដែរនេះយើងខ្លាចខ្លាចថាខុសខ្លាចខុសយើងទៀងទៀងអបមាបើខ្ញុំឲ្យ x ស្មើនឹង0ខ្ញុំមក x ស្មើនឹង0ណាខ្ញុំមក x ស្មើនឹង0កណ្ដាលខ្ញុំឲ្យ x x ស្មើនឹង1ណា x ស្មើនឹង0នេះ x ស្មើនឹង1មួយទៅវាទៅជាខ្ញុំចង់ទៀងថាតាតា e ក្រិចខ្ញុំស្មើមួយបាទទៀងទៅបើ x ស្មើនឹង1វាទៅជា e ក្រិចខ្ញុំស្មើបាទខ្ញុំទៀងណាទៀងរកទៅខុសណា2e + 3 ខ្ញុំទៀងខ្ញុំទៀងលក្ខណ្ឌនេះមួយសិនខ្ញុំទៀងលក្ខណ្ឌទៀងលក្ខណ្ឌអឺបើខ្ញុំនេះខ្ញុំជំនួសមួយចូលតែយត10 11 11អញ្ចឹងខ្ញុំស្មើនឹងអឺខ្ញុំសេ2អឺ2អឺ23អឺអឺទៅដែរបាទនេះខ្ញុំសេមកតែវិភាគមួយលើអឺសម្រួលទៅនៅសល់បានសល់2លើ3សល់2លើ3មិនខ្ញុំជំនួសចូលនេះណាជំនួសចូលនេះជំនួសចូលទៅនេះចុះអានេះមកខាងទៀតមកខាងទៀតមកខាងទៀតណាខាងទៀតមកខាងទៀតគឺអីមកខាងទៀតគឺវាតែបូកមិនខ្ញុំនេះទៅអញ្ចឹងណាខាងទៀតគឺ1អី1លើ3អឺការ៉េ3អឺការ៉េ3អឺការ៉េនេះអឺតែបោះខ្ញុំ x ស្មើនឹង1តែអឺការ៉េគុណអឺការ៉េអឺការ៉េអឺការ៉េសម្រួលអស់សល់សល់1លើ3សល់1លើ3ចឹង e ការ៉េរបស់ខ្ញុំនេះ e ការ៉េរបស់ខ្ញុំនេះស្មើនេះស្មើនេះបូកនេះស្មើនេះបូកនេះបូកខ្ញុំមាន2តួបូកគ្នាទៅ2លើ3បូក1លើ3ស្មើនឹង1ណាបូកចូលគ្នាទៅស្មើនឹង1នឹងត្រឹមត្រូវអានេះខ្ញុំផ្ទៀងអញ្ចឹងណាអញ្ចឹងយើងអាចផ្ទៀងតាមវិធីហ្នឹងឥឡូវយើងឲ្យរំហាត់មួយទៀតឲ្យរំហាត់មួយទៀតគឺពីដើមសម័យកា derivative មាន derivative ទី2កាយរោគ y បាទគេប្រាប់លក្ខណ្ឌនេះប្រាប់លក្ខណ្ឌនេះអញ្ចឹងយើងតែដឹងថាកន្លែងណា a យើង0ព្រោះ a ជាប់ y ទីអត់មានផងចឹង a 0 b ស្មើនឹង x b ស្មើនឹង2នេះ b ស្មើដល់2អញ្ចឹងយើងបង្កើតសម័យកាបាទ a អត់មានទេ a អត់មានទេ b ស្មើនឹងដល់2នេះដល់2យើងបានរឹស2ពេលនោះយើងបានសម្ដែងការរបស់យើងគឺ a e + b ហ្នឹងណាបាទប៉ុណ្ណឹង
បានសម័យកាលប៉ុណ្ណឹងបើសិនតែអត់លក្ខខណ្ឌបើអត់លក្ខខណ្ឌចាប់ចាប់ទៅនឹងដោយសារមានលក្ខខណ្ឌតើអាធំបេធំអញ្ចឹងដោយសារថាយើងត្រូវការ derivative ត្រូវការ derivative អញ្ចឹងយើងត្រូវ derivative ហើយមកហៅ derivative derivative វាគឺ prime derivative នេះគឺ2មកនេះមកអានេះដក2កន្លែងនេះមិនមែនបូគឺដកដូដកដក2បាន derivative ហើយយើងចំនួនចូលទៅជាមួយ x ស្មើនឹង0យើងមានលក្ខខណ្ឌជាមួយ x ស្មើនឹង0ចូលទៅអនុគម0គឺនៅសល់3ហើយ0ទៀតនៅសល់ a + b ស្មើនឹង x ស្មើនឹង2បានលក្ខខណ្ឌមួយហើយបានលក្ខខណ្ឌមួយនៅលក្ខខណ្ឌនេះអត់តថាចំនួន0ចូលលក្ខខណ្ឌនេះបានចំនួន0កណ្ដាលចំនួន0ចូលទៅ0ទៅនៅ 2a 0ទៅ0ហើយ0វា1អញ្ចឹងសល់2បាទប៉ុណ្ណឹងនេះប្រព័ន្ធជាបានប្រព័ន្ធណាជាបានប្រព័ន្ធ ab បានប្រព័ន្ធសម័យកា ab នេះបាទតែនឹងយកនឹងរកជាមូលដ្ឋានក្នុងការរក ab អញ្ចឹងខ្ញុំបានប្រព័ន្ធហ្នឹងប្រព័ន្ធហ្នឹងនិយាយទាញមកទាញមកគឺ 2a ស្មើប៉ុណ្ណឹង a ស្មើប៉ុណ្ណឹងហើយចង់រក b ចង់រក b ជាមួយ a ចូលទៅជាមួយ a ចូលទៅនិយាយជាមួយ a ចូលទៅគឺខ្ញុំយកនេះចុះ a លើកមកនេះទៅ 2.a នេះ a លើកមកនេះមក 2.a a របស់យើងគឺ .2.a នេះមកអញ្ចឹង 2.a អីអានេះវាគឺនេះ 2.a កន្លះ 2.a កន្លះស្មើនឹង 2.1 មែនបូកមក 2.1 ការតម្រូវ2វាស្មើនឹង2 2.1 2.1 ចែកនឹង2នឹង b ស្មើប៉ុណ្ណឹងហើយពេលបាន a b យើងជំនួសចូលទៅជំនួសចូលជំនួសចូលអនុគមរបស់យើងនេះជំនួសចូលទៅយើងបាន e ក្រេត e ក្រេតស្មើនឹង a នេះ a យកមកដាក់ a យកមកដាក់ b ធំយកមកដាក់នេះ2.1 នេះយកមកដាក់នេះណាអញ្ចឹងនេះជាចម្លើយរបស់សមីការ differential នេះកាលណាគេប្រាប់ដាក់ខណ្ឌមិនទៅទុក AB